ដាទី2គម្រោងមេរៀនសង្ខេបថ្ងៃទី4ប្រម៉ាំងទី3ព្រះម្ចាស់យេស៊ូវគឺជាការឈប់សម្រាករបស់យើងកអស់អ្នកដែលនឿយព្រួយហើយផ្ទុកធ្ងន់អើយចូលមកឯខ្ញុំខ្ញុំនឹងឲ្យអ្នករាល់គ្នាឈប់សម្រាក1នឿយព្រួយដែលបានរៀបរៀបនៅទីនេះមិនត្រឹមតែសំដៅលើការនឿយព្រួយក្នុងការព្យាយាមរក្សាបទបញ្ញត្តិនៃក្រឹតវិន័យនិងបទបញ្ញត្តិសាសនាប៉ុណ្ណោះទេប៉ុន្តែក៏ជាការនឿយព្រួយក្នុងការតស៊ូឲ្យទទួលបានជោគជ័យក្នុងការងារណាមួយដែរអស់អ្នកណាដែលនឿយព្រួយតែងមានបន្ទុកធ្ងន់2ការឈប់សម្រាកមិនត្រឹមសំដៅលើការរួចផុតពីការនឿយព្រួយនិងបន្ទុកនៅក្រោមក្រឹតវិន័យឬសាសនាឬនៅក្រោមការងារណាមួយឬទំនួលខុសត្រូវណាមួយប៉ុណ្ណោះទេប៉ុន្តែក៏ជាសេចក្តីសុខសាន្តពេញលេញនិងការស្កប់ចិត្តពេញលេញផងដែរខចូលទទួលនឹមខ្ញុំហើយរៀននឹងខ្ញុំចោត្បិតខ្ញុំស្លូតហើយមានចិត្តសុភាពនោះអ្នករាល់គ្នានឹងបានសេចក្តីសម្រាកដល់ប្រលឹងពីព្រោះនឹមខ្ញុំងាយទេហើយបន្ទុកខ្ញុំក៏ស្រាល1ការទទួលយកនឹមរបស់ព្រះម្ចាស់គឺជាការទទួលយកបំណងព្រះហឫទ័យរបស់ព្រះវរបិតាដែលមិនត្រូវបានគ្រប់គ្រងឬត្រួតត្រាដោយកិច្ចការណាមួយឡើយប៉ុន្តែត្រូវបានបង្ខំដោយព្រះហារតីរបស់ព្រះវរបិតា2ព្រះម្ចាស់បានដំណើរជីវិតបែបនេះដោយមិនខ្វល់ខ្វាយអ្វីក្រៅពីបំណងព្រះហឫទ័យរបស់ព្រះវរបិតាទ្រង់ឡើយព្រះអង្គបានធ្វើឲ្យអង្គទ្រង់ផ្ទាល់ចោះចូលតាមបំណងព្រះហឫទ័យរបស់ព្រះវរបិតាទាំងស្រុងដូច្នេះហើយទើបទ្រង់សុំឲ្យយើងរៀនពីទ្រង់3ការរៀនពីទ្រង់គឺមិនមែនជាការយកតម្រាប់តាមទ្រង់ពីខាងក្រៅនោះទេប៉ុន្តែជាការថតចម្លងព្រះម្ចាស់នៅក្នុងវិញ្ញាណរបស់យើងដោយការទទួលយកនឹមរបស់ទ្រង់នោះគឺបំណងព្រះហឫទ័យរបស់ព្រះបំណងព្រះហឫទ័យរបស់ព្រះនឹងត្រូវតែនឹមយើងឬដាក់នឹមលើយើងហើយយើងត្រូវតែដាក់ករបស់យើងចូលទៅក្នុងនឹមនេះដើម្បីខ្លាយជាការថតចម្លងរបស់ទ្រង់4ការឈប់សម្រាកដែលយើងរកឃើញដោយការទទួលយកនឹមរបស់ព្រះម្ចាស់និងការរៀនពីទ្រង់គឺសម្រាប់ប្រលឹងយើងការឈប់សម្រាកនេះគឺជាការឈប់សម្រាកផ្នែកខាងក្នុងហើយមិនមែនជាអ្វីណាមួយដែលគ្រាន់តែខាងក្រៅតាមលក្ខណៈនោះទេ5នឹមរបស់ព្រះម្ចាស់គឺជាបំណងព្រះហឫទ័យរបស់ព្រះវរបិតាហើយបន្ទុករបស់ទ្រង់គឺជាកិច្ចការនៃការអនុវត្តព្រះហឫទ័យរបស់ព្រះវរបិតានឹមបែបនេះគឺងាយចិត្តល្អសប្បុរសស្លូតបូតរីករាយផ្ទុយពីរឿងរូបកាចអាក្រក់ស្រួយជូចាត់ហើយបន្ទុកបែបនេះគឺស្រាលមានធ្ងន់ទេសប្តាហ៍ទី2ថ្ងៃទី4ការបំរុងចិញ្ចឹមនៅពេលព្រឹកម៉ាថាយចំពូក11ខ28ដល់30អស់អ្នកដែលនឿយព្រួយហើយផ្ទុកធ្ងន់អើយចូលមកឯខ្ញុំខ្ញុំនឹងឲ្យអ្នករាល់គ្នាឈប់សម្រាកចូលទទួលនឹមខ្ញុំហើយរៀននឹងខ្ញុំចោះត្បិតខ្ញុំស្លូតហើយមានចិត្តសុខភាពនោះអ្នករាល់គ្នានឹងបានសេចក្តីសម្រាកដល់ប្រលឹងពីព្រោះនឹមខ្ញុំងាយទេហើយបន្ទុកខ្ញុំក៏ស្រាលព្រះគ្រីស្ទគឺជាការឈប់សម្រាកប្រសិនបើយើងយកព្រះគ្រីស្ទជាប្រាជ្ញារបស់យើងនោះយើងប្រហែលជារវល់ណាស់សម្រាប់
ហេតុផលនេះការយកព្រះគ្រីស្ទជាប្រាជ្ញារបស់យើងត្រូវតែមានតុល្យភាពដោយការទទួលយកទ្រង់ជាការឈប់សម្រាករបស់យើងព្រះម្ចាស់យេស៊ូវបានបំលឺសំឡេងត្រាស់ហៅឲ្យមកអែទ្រង់ដើម្បីឈប់សម្រាកពីបន្ទុកធ្ងន់នៃការនឿយព្រួយការនឿយព្រួយដែលបាននិយាយនៅក្នុងម៉ាថាយជំពូក11ខ28មិនត្រឹមតែសំដៅលើការនឿយព្រួយក្នុងការព្យាយាមរក្សាបទបញ្ញត្តិនៃក្រឹតវិន័យនិងបទបញ្ជាសាសនាប៉ុណ្ណោះទេប៉ុន្តែក៏ជាការនឿយព្រួយក្នុងការតស៊ូឲ្យទទួលបានជោគជ័យក្នុងការងារណាមួយផងដែរអស់អ្នកណាដែលនឿយព្រួយតែមានបន្ទុកធ្ងន់ដូច្នេះព្រះម្ចាស់ត្រាស់ហៅអ្នកដែលនឿយព្រួយមករកទ្រង់ដើម្បីឈប់សម្រាកការឈប់សម្រាកមិនមែនត្រឹមតែសំដៅលើការរួចផុតពីការនឿយព្រួយនិងបន្ទុកនៅក្រមក្រឹតវិន័យឬសាសនាឬនៅក្រមការងារណាមួយឬទំនួលខុសត្រូវណាមួយប៉ុណ្ណោះទេប៉ុន្តែក៏ជាសេចក្តីសុខសាន្តពេញលេញនិងការស្កប់ចិត្តដល់ពោពេញផងដែរអំណានថ្ងៃនេះនៅក្នុងម៉ាថាយជំពូក11ខ29ព្រះម្ចាស់យេស៊ូវបានប្រទានឲ្យយើងនៅផ្លូវដើម្បីឈប់សម្រាកនិមរបស់ព្រះម្ចាស់របៀបរស់នៅរបស់ទ្រង់គឺជាការឈប់សម្រាកប៉ុន្តែនិមរបស់យើងគឺជាបន្ទុកហេតុដូច្នេះហើយយើងមិនគួរយកនិមរបស់យើងទេផ្ទុយទៅវិញយើងគួរតែយកនឹមរបស់ព្រះម្ចាស់ដែលជាផ្លូវនៃការរស់នៅរបស់ទ្រង់ការទទួលនឹមរបស់ព្រះម្ចាស់គឺជាការទទួលយកបំណងព្រះហឫទ័យរបស់ព្រះវរបិតាព្រះម្ចាស់បានដំណើរជីវិតបែបនេះដោយមានខ្វល់ខ្វាយអ្វីក្រៅពីព្រះហឫទ័យរបស់ព្រះវរបិតាទ្រង់ឡើយព្រះអង្គបានធ្វើឲ្យអង្គទ្រង់ផ្ទាល់ចោលតាមបំណងព្រះហឫទ័យរបស់ព្រះវរបិតាទាំងស្រុងដូចនេះហើយទើបទ្រង់សុំឲ្យយើងរៀនពីទ្រង់ការរៀនពីទ្រង់គឺមិនមែនជាការយកតម្រាប់តាមទ្រង់ពីខាងក្រៅនោះទេប៉ុន្តែជាការថតចម្លងព្រះម្ចាស់នៅក្នុងវិញ្ញាណរបស់យើងដោយការទទួលយកនឹមរបស់ទ្រង់នោះគឺបំណងព្រះហឫទ័យរបស់ព្រះការឈប់សម្រាដែលយើងរកឃើញដោយការទទួលយកនឹមរបស់ព្រះម្ចាស់និងការរៀនពីទ្រង់គឺសម្រាប់ប្រលឹងយើងការឈប់សម្រានេះគឺជាការឈប់សម្រាផ្នែកខាងក្នុងហើយមិនមែនជាអ្វីណាមួយដែលគ្រាន់តែខាងក្រៅតាមធាតដើមនោះទេអ្វីដែលពិបាកបំផុតគឺការឈប់សម្រាកនៅក្នុងព្រលឹងរបស់យើងមនុស្សបាត់បង់ដំណេកដោយសារតែព្រលឹងរបស់ពួកគេរំខានប៉ុន្តែដោយការទទួលយកនឹមរបស់ព្រះម្ចាស់ហើយរៀនពីទ្រង់នោះយើងទទួលបានការឈប់សម្រាកដោយស្កប់ចិត្តនៅក្នុងព្រលឹងរបស់យើងព្រះហឫទ័យរបស់ព្រះគឺជានឹមរបស់យើងដូច្នេះយើងមិនមានសេរីភាពក្នុងការធ្វើដូចដែលយើងចង់បាននោះទេផ្ទុយទៅវិញយើងត្រូវបានដាក់នឹមយុវជនអើយចូលកុំគិតថារួចខ្លួនឬមានសេរីភាពអ្វីសោះនៅក្នុងការស្ដារឡើងវិញរបស់ព្រះម្ចាស់យើងទាំងអស់គ្នាត្រូវបានដាក់នឹមការត្រូវបានដាក់នឹមគឺពិតជាល្អណាស់នឹមរបស់ព្រះម្ចាស់គឺជាបំណងព្រះហឫទ័យរបស់ព្រះវរបិតាហើយបន្ទុករបស់ទ្រង់គឺជាកិច្ចការនៃការអនុវត្តបំណងព្រះហឫទ័យរបស់ព្រះវរបិតានឹមបែបនេះគឺងាយមានជួចចាត់ហើយបន្ទុកបែបនេះគឺស្រាលមានធ្ងន់ទេពាក្យក្រិចដែលបកប្រែថាងាយមានន័យថាស័ក្តិសមសម្រាប់ប្រើដូច្នោះទើបចិត្តល្អសប្បុរសស្លូតបូតរីករាយផ្ទុយពីរឿងរੂកាចអាក្រក់ស្រួយនិងជូរចត់នៅក្នុងម៉ាថាយជំពូក11ខ29ព្រះម្ចាស់បានប្រាប់យើងឲ្យរៀនពីទ្រង់ព្រះអង្គស្លូតហើយមានចិត្តសុភាព
float ឬ float boat មានន័យថាមានតទួលនឹងការប្រឆាំងណាមួយហើយសុភាពមានន័យថាមានឲ្យតម្លៃខ្លួនឯងខ្ពស់ចំពោះគ្រប់ទាំងការប្រឆាំងទាំងអស់ព្រះម្ចាស់មានព្រះហឫទ័យ float ហើយគ្រប់ការបដិសេធទាំងអស់ទ្រង់មានចិត្តសុភាពព្រះអង្គបានធ្វើឲ្យអង្គទ្រង់ផ្ទាល់ចុះចូលតាមបំណងព្រះហឫទ័យរបស់ព្រះវរបិតាទាំងស្រុងដោយមានចង់ធ្វើអ្វីសម្រាប់ទ្រង់ផ្ទាល់ឬរំពឹងថានឹងទទួលបានអ្វីមួយសម្រាប់ទ្រង់ផ្ទាល់ឡើយដូច្នេះដោយមានគិតពីស្ថានភាពដែលទ្រង់បានឈប់សម្រាកនៅក្នុងព្រះទ័យរបស់ទ្រង់ព្រះអង្គស្គប់ព្រះទ័យចំពោះបំណងព្រះហឫទ័យរបស់ព្រះវរបិតាទ្រង់យ៉ាងពេញលេញព្រះអង្គម្ចាស់បានមានបន្ទូលថាប្រសិនបើយើងទទួលយកនឹមរបស់ទ្រង់ដាក់លើយើងហើយរៀនពីទ្រង់នោះយើងនឹងស្វែងរកបានការឈប់សម្រាកសម្រាប់ប្រលឹងរបស់យើងបើយើងបានប្រឆាំងក្នុងនាមយើងនិយាយចាយហើយនឹងតតាំងនោះយើងនឹងមិនសុខសាន្តទេប៉ុន្តែបើផ្ទុយពីការតតាំងយើងបែរជាចោះចូលទៅនឹងព្រះហឫទ័យរបស់ព្រះវរបិតាដោយធ្វើទីបន្ទាល់ថាការប្រឆាំងគឺមកពីព្រះវរបិតានោះយើងនឹងបានឈប់សម្រាកនៅក្នុងព្រលឹងរបស់យើងយូហានប៉ាទីមានបានចាត់ទុកការជាប់គុករបស់គាត់ថាមកពីព្រះវរបិតាទេដូច្នេះគាត់មានបានឈប់សម្រាកឡើយបើគាត់ដឹងថាគាត់ជាប់គុកដោយសារព្រះហឫទ័យរបស់ព្រះវរបិតានោះគាត់នឹងបានឈប់សម្រាកទោះបីនៅក្នុងគុកក៏ដោយព្រះគ្រីស្ទជាស្ដេចខាងឋានសួគ៌តែងតែចោះចូលនឹងបំណងព្រះហឫទ័យរបស់ព្រះវរបិតាដោយទទួលយកបំណងព្រះហឫទ័យរបស់ព្រះជាចំណែករបស់ទ្រង់ហើយមានតតាំងអ្វីទាំងអស់ដូច្នេះហើយព្រះអង្គតែងតែឈប់សម្រាកយើងត្រូវតែរៀនពីទ្រង់ហើយទទួលយកទស្សនៈនេះផងដែរបើយើងទទួលយកនោះយើងនឹងបានឈប់សម្រាកនៅក្នុងព្រលឹងរបស់យើង